អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់កូនពៅលោកប្រៀបស្វាត់សុវត្ថិសិរីវុនបង្ហាញរថយន្តស្រីទំនើបមួយគ្រឿងពណ៌សតើបទិញក្តៅក្តៅធ្វើឲ្យហ្វែនបើកភ្នែកធំធំគ្រប់គ្នាអ្នកគ្រប់ត្រួតក៏ដូចជាប្រិមត្តទូទៅភ្នាក់ច្រើនពិតជាស្គាល់ច្បាស់ជាមិនខាន កំពូលតារាចម្រៀងប្រៀបស្វាន់ហើយបច្ចុប្បន្នលោកក៏មានកូនប្រុស៣នាក់ធំធំអស់ហើយគឺសុវត្ថិមនីវណ្ណសុវត្ថិមនីនេះនិងសុវត្ថិសិរីវុនក្រៅពីវិស័យសិល្បៈគេក៏សង្កេតឃើញថាក្រុមគ្រួសារមួយនេះមានសុភមង្គលខ្លាំងតាមរយៈការបង្ហោះរូបភាពក្នុង Facebook ជាហូហែមិនដែលដាច់ឡើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះ កាលពីថ្ងៃទី 16 ខែកញ្ញាឆ្នាំ 2020 ចំថ្ងៃកាន់បិណ្ឌទី 14 កូនពៅរបស់លោកព្រៀបសវណ្ណគឺសុវត្ថិសិរីវុឌ្ឍទៅទិញរថយន្តស្រីទំនើបមួយគ្រឿង មើលទៅពិតជាស្អាតនិងហៃសូស័ក្តិសមជាមួយនឹងកូនប្រុសលោកព្រៀបសវណ្ណណាស់ ដោយនៅក្នុងនោះគេឃើញសុវត្ថិសិរីវុឌ្ឍមានក្តីរំភើបយ៉ាងខ្លាំងនៅមុខរថយន្តទំនើបពូសររបស់ខ្លួន ដែលបង្ហាញកាយវិការឲ្យឃើញអំពីទឹកចិត្តរបស់ខ្លួនថាសប្បាយខ្លាំងណាស់ពេលដែលបានរត់យន្តនេះមិននៅក្នុងដៃរហូតដល់ហ្វែនបានខមមិនថាហាហាអាយដល់សប្បាយចិត្តដល់កូនពៅគឺអញ្ចឹងអ្នកខ្លះក៏ថាសូមចូលរួមអបអរវ៉ាវញាក់សាច់តែម្ដងកូនប្រុសរបស់លោកព្រៀបស្វាត់ទាំងបីសុទ្ធតែមានរត់យន្ត ស្រីទំនើបផ្ទាល់ខ្លួនទាំងអស់ជាក់ស្ដែងកូនប្រុសពៅតែម្ដងឡាននេះគឺស្រុកខ្មែរមិនសូវមានអ្នកជិះនោះទេគឺជាប្រភេទឡានស្រីទំនើបតម្លៃវិញថ្លៃណាស់សាកសមជាមួយនឹងកូនប្រុសពៅរបស់លោកខ្លាំងមែនទែនចាចង់ដឹងថាតើសកម្មភាពរបស់សុវត្ថិសិរីវុនសប្បាយចិត្តយ៉ាងណាពេលដែលទទួលបានរថយន្តថ្មីបែបនេះសូមទស្សនាវីដេអូនេះទាំងអស់គ្នា Very nice car. Top city, that one. Wow. How do you feel, my brother? Feel good, man. Woo, woo. Go. Ngày đi nay bất chi surprise mình tên vào chỉ muốn được cái MIA top. Con bơi vào xuống văn sẽ lấy bút vào. Woo. Very nice car. Woo. Nói này vào. Top city, that one. Wow. How do you feel, my brother? Feel good, man. Woo, woo. Go.